អូខេសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគុណមានខ្ញុំសូមនាំយកនៅវីដេអូមួយដែលនិយាយអំពីការដករំប្រែងគុណទាម្ដងទៀតដោយសារតែខ្ញុំធ្វើលើកមុនហ្នឹងទីមួយសំឡេងវាមិនច្បាស់ហើយទីពីរនៅពេលដែលខ្ញុំនិយាយទៅមានអ្នកខ្លះគាត់ធ្វើទៅប៉ុន្តែវាខុសដោយសារតែខ្ញុំដឹងដោយសារតែមិត្តភក្តិរបស់ខ្ញុំគាត់ខលមកប្រាប់ថាគាត់ដកទៅវាដកអស់ទាំងរោមកតុយមកតែនេះសូមធ្វើវីដេអូមួយទៀតដែលនិយាយពីការដករោមប្រែហ្នឹងហើយម្យ៉ាងដោយសារតែគុណទីវាញាស់ថ្មីដែរអញ្ចឹងសូមសហការបងប្អូនខ្ញុំដូចវីដេអូរាល់ដងដែរខ្ញុំសូមដកតែប្រមាណនេះទេឥឡូវយើងមើលដល់គ្នានេះនេះគឺជាកតុយគុនទាអពុនឃើញអត់នេះគឺកតុយរបស់វានេះហើយយើងនឹងដកវាប៉ុន្តែនៅពេលយើងដកជិងដកវាតែកតុយណាដែលរឹងរឹងមកដែលយើងស្ទាបមើលថាវារឹងកន្លែងណាចេញយើងដកកន្លែងហ្នឹងឥឡូវនេះប៉ុន្តែកុំឲ្យដកដល់អស់ពេកព្រោះអ្នកខ្លះក៏ដកឡើងអាលងងល់មកខាងក្រោយហ្នឹងអញ្ចឹងអត់កើតទេអញ្ចឹងម្ដងទៀតយើងត្រូវដកតែរោមប្រែងវាទេរោមដែលរឹងរឹងនេះពេលដែលយើងស្ទាបទៅរោមណាដែលរឹងយើងដកអាហ្នឹងបន្ទាប់ពីអស់អារោមដែលរឹងយើងនេះនឹងកតុយហ្នឹងហើយយើងឈប់ដកមកជុំបងមើលអស់នេះរោមណាដែលរឹងយើងដកវាតែរោមណាដែលទៅទន់អញ្ចឹងឬក៏ពេលខ្លះរោមខ្លះវាវែងវែងបែបនេះគឺយើងដកចោលក៏មិនអីដែរតែកុំឲ្យដកដល់ថ្នាក់ដូចមិត្តភក្តិខ្ញុំប្រាប់ថាឡើងអស់អលិញហ្មងអត់កើតទេអញ្ចឹងឃើញអត់មុនអស់រោមដែលរឹងហើយអញ្ចឹងតែប៉ុណ្្នឹងទេអស់រោមរឹងយើងទុកវិញកូនទានេះគឺជាកូនទាដែលទៅញាស់ហើយខ្ញុំដករោមមកហើយហើយដោយសារតែចង់ធ្វើវីដេអូសំណាងសល់បានសល់មួយព្រោះអីគឺអត់បានធ្វើវីដេអូនឹងទេអញ្ចឹងកូនទាគឺមានចំនួនប៉ុណ្ណឹងហើយដែលទៅញាស់ថ្មីអញ្ចឹងសង្ឃឹមទៅបងប្អូននឹងយល់ថាយើងដកប៉ុន្តែមិនដកអស់លិញទាំងកតុយទាំងអីនឹងទេយើងដកតែរោមប្រែងវាដែលរឹងរឹងទេអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនសូមជម្រាបលាទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់ការតាមដានហើយសួរនាំពុំមានអ្វីផ្សេងៗ